បាទសួស្តីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2019បាទនេះគឺជាចម្ការចន្ទីរបស់កសិករដែលគាត់ធ្វើបានទទួលជោគជ័យបាទយើងគិតថាត្រឹមថ្ងៃទី28ខែ11ឆ្នាំ2019នេះគឺចន្ទីនេះគឺបាទវាចេញក្តាប់ចេញផ្កាបានច្រើនបាទហើយវាចេញបានលឿនជាងគេបាទចេញឡើងស្រស់បាទហើយហើយបើយើងងាកទៅមើលខាងកសិករបាទភាគច្រើនដែលគាត់មិនទាន់បានថែទាំនោះគឺអ្នកខ្លះអត់ទាន់បានចេញត្រួយចេញផ្កាផងបាទគេតម្លាក់ផ្លែបាទហើយបាទនេះគឺជាភាពខុសគ្នាបាទខុសគ្នាខ្លាំងមែនទែនដែលតាក់ទងទៅនឹងការថែទាំរបស់កសិករគឺនឹងអាចទទួលបានលទ្ធផលផ្សេងៗគ្នាបាទតាមរយៈលទ្ធផលទាំងនេះបាទបងប្អូនកសិករយើងទាំងអស់គ្នាបាទត្រូវតែបាទផ្លាស់ប្ដូរនឹងពេលវេលាដែលយើងប្រើប្រាស់នឹងក្នុងការថែទាំផ្សេងៗហ្នឹងគឺយើងត្រូវតែផ្លាស់ប្ដូរបាទដើម្បីយើងទទួលបានផ្លែផ្កាឲ្យបានលឿននៅក្នុងពេលវេលាដូចគេដែរអានេះគឺចាញ់គ្រប់ដាក់គ្រប់មេតែម្ដងឲ្យតម្លាក់ផ្លែទាំងអស់បាទគឺផ្កាផ្លែវាកំឡាំងអាចន្ទីពូជ M23 បាទបាទរយចេញមកបន្តតែម្ដងបាទៀបជោគជ័យទាំងនេះបាទមិនមែនកើតឡើងដោយងាយស្រួលនោះទេបាទគឺសតើការឡើងពីការខិតខំប្រឹងប្រែងបាទទាំងឡាយបាទទើបទទួលបានហើយនឹងការពិនិត្យតាមដានឲ្យបានដិតដល់បាទសូមអរគុណចំពោះការតាមដានចុច like និង share វីដេអូរបស់ខ្ញុំបាទសូមអរគុណ